រឿងដែលអ្នកទាំងអស់នេះគួរតែធ្វើមុនពេលដែលកែណៃ Facebook របស់អ្នកទាំងអស់នេះត្រូវបាន disable ឬមួយក៏ត្រូវបានបិទពីក្រុមហ៊ុន Facebook អញ្ចឹងអ្នកដាល់ប្រកាសជាឆ្ងល់ថាអ្នកដាល់ Channel ណាឬអីជើងអីបានជាខ្ញុំឃើញញ៉ៃចឹងថា account អ្នកទាំងនេះអាចនឹងត្រូវបានបិទឬមួយក៏អាចនឹងត្រូវបាន disable ដោយអត់មានមូលហេតុហើយក៏មានគ្នាយកគាត់ចាប់ដើមសួរមកខ្ញុំច្រើនដែរถามបងមកថា account ខ្ញុំ disable មកបង account ខ្ញុំត្រូវបាន Facebook lock អរហូតអត់មានមូលហេតុអញ្ចឹងអូខេសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការដោះស្រាយចម្ងល់ជូនអ្នកទាំងអស់គ្នាហើយនិងបង្ការការពីជូនអ្នកទាំងអស់គ្នាផងដែរសូវីដេអូមួយនេះគឺជាវីដេអូពីវិធីសាស្ត្រនៅក្នុងការលុបឆែចាស់ចាស់របស់អ្នកទាំងអស់គ្នាម្ដងទាំងអស់ចេញពី account យើងតែម្ដងតែការឆែលើ Facebook វាមានផលប៉ះពាល់យ៉ាងណាសម្រាប់ account Facebook របស់យើងចង់ដឹង complix តាមដានជាមួយនឹងវីដេអូនេះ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 ចាងគ្នានិយាយប្រកាសជាអ្នកខ្លះគាត់លេង Facebook យូរឆ្នាំហើយដូចខ្ញុំដែរគាត់លេងតាំងពីជំនាន់ Facebook ចេញមកដំបូងតាំងពីជំនាន់ Facebook ជា Java នៅឡើយដែលមិនទាន់ចឹងនិយាយ Android និង iOS អីមែនល្អគ្នាចំណောင်းបានដឹងថា Facebook ជំនាន់ហ្នឹងគឺប្រវត្តិនៅក្នុងការលេងមែនទេហើយនេះគឺអីណលេងដំបូងអ្នកចង់បាននិយាយគេគឺអ្នកគាត់ចង់បានឡាចចង់បាន Share អត់ចង់បានចង់អត់ខ្លោនិយាយទាំងអស់បងតែម្យ៉ាងធ្វើមួយ call whatsapp ទាញសក់ចង់និយាយចង់និយាយអត់អាចតាមវាយបានแชร์ទៅគឺនៅដល់ពេលចាញ់ជ្រៅអត់ប៉ុន្តែអ្នកអត់អាចដឹងអត់ថាអាររបស់អត់នោះគឺធ្វើឲ្យប៉ះពាល់ account <coughs> របស់អ្នកអរនេះមកដល់រហូតថ្ងៃនេះអញ្ចឹងថ្ងៃនេះយើងត្រូវប្រហែលដល់ពីរបៀបនៅក្នុងការចូលទៅលុបแชร์ឡើងមកដែលអ្នកបានធ្វើការแชร์លឿ account អ្នកអត់ចេះតែแชร์ពីពីរបៀបនោះគឺ Facebook អាចនឹងចាប់ដល់ធ្វើការចាប់បណ្ដាលបណ្ដាលឲ្យដែលចាប់ជារឿងរហូតតែម្ដងពេលខ្លះទៅចាប់ប៉ះខុសចាស់ចាស់ពីមុនមកមានអា flop មានអត់មានក្លឹករបស់របស់ផងថាសក់សក់ ផែនអីឆ្នាំ2023សោះເພញមុខទៅចាប់អាកំហុសយើងសែដែលយើងតាំងពីឆ្នាំអឺ2016 2017ឬមក2018ឬមកឆ្នាំតទៅណានោះវិញអញ្ចឹងលៀងលែងប្រុសអារម្មណ៍ហីយើទៅឃ្លៀអាឆែអាចាស់ឡើងចៅអស់របៀបនៅក្នុងការឃ្លៀគឺមាននៅក្នុងវីដេអូនេះដូចគ្នាចាល់ការឆែទៅពីរបៀបរបស់យើងវាពិតជាមានសារៈសំខាន់មិនដែរវាអាចនឹងប៉ះពាល់ដល់អាខោនរបស់យើងគេអាចនឹងធ្វើការបេនឬមកឡော့កទៅលើអាខោនរបស់យើងចាល់តែម្ដង ហាយើប្របាដល់ក្នុងការយកវិញមែនតើបើសិនជាអ្នកអត់បាន set up ជាមួយនឹងព័ត៌មានទាំងនេះចាំប្អូនឲ្យការទៅយូខ្ញុំណនដល់តែលុប share ចាស់ๆដែលយើងបានចំណាយពេលដល់អប់ប្រយោជន៍ជាមួយនឹង Facebook ចៅចាញ់ពីអតាម Facebook របស់យើងតែម្ដងហើយយើងឈប់ធ្វើការ share ញញៃយើង share video ដែលមានប្រយោជន៍វិញម្ដងគឺ share video មួយនេះដែលយើងកំពុងតែធ្វើនេះវិញម្ដងអូខេលើអ្នកមកឃើញនៅលើ screen នឹងអញ្ចឹងចង់ជីដំបងគឺយើងបាទធ្វើការបើកជាមួយនឹងទូរស័ព្ទរបស់យើងដែលអ្នកអត់បានឃើញនៅលើ Facebook របស់ខ្ញុំអញ្ចឹង

yeah ចឹងយើងអត់អាច share រូប្លែបដាស់បានទេមុនណាសម្រាប់ចិត្ត share ណាត្រូវមើលដែរថាអោ post មួយហ្នឹងវាវាគួរយើង share អត់តាប៉ាត់ធ្វើអញ្ចឹងបើតាមប្រៅក៏មកយើងពេលខ្លះរូប្លែបដាស់ក៏យើងចេះតែ share ដែរអញ្ចឹងបើយើងអត់ share ក៏វាអត់ប្រយោជន៍ដែរអសោយើងកុំចេះតែ share ច្រើនពេកអញ្ចឹងដើម្បីធ្វើការលុប share ទាំងក្នុងនោះទិញពី account មកយើងដែលយើង flop share កន្លងមកតាំងពីណាពីណីមកតាំងពីយើងប្រកាសទៅហោលមកក៏យើងក្រញតែចូលសំខាន់គ្នៃរបស់យើងដែលណាបានឃើញនៅខាង stand ໄວខាងក្រោមនេះដល់កลายពាក្យថាមនុយ នឹងមើលអសរស្ម ਾਈ របស់យើងខ្ញុំអត់ដឹងទេអ្នកចេកមើលកន្លែងនោះកន្លែងរូបអ្នកនរនេះផងបន្ទាប់មកចេកលឺ account <coughs> របស់យើងដែលមានឈ្មោះយើងនៅខាងលើនេះខ្ញុំបានដាក់អា Easy Touch នៅខាងលើហ្នឹងចឹងយើងចុចមកអ្នកឃើញកន្លែងសញ្ញាត្រីបីនៅជិតកន្លែង Edit Profile កន្លែងកែ Profile ហ្នឹងបើសិនជាអសរខ្មៅតែខ្ញុំមើលយល់ឡៃយេសខ្ញុំវិញនិយាយថាអសរខ្មៅពីបច្ចេកទេសបងមកអសរស្ម ਾਈ គឺពិបាកមើលយល់ណាស់តែអ្នកបើអាចជួយមើលអញ្ចឹងសម្រាប់អ្នកដែលក៏អត់ទាន់ចេះ Start មិនអងលេអញ្ចឹងទៅចឹងយើងចុ បន្តមកយើងចាច់កន្លែង activity loop នេះកន្លែងនេះមើលអ្នកនរដាក់អក្សរខ្មែរអ្នកនរអាននឹងចំណាំជាមួយអាសញ្ញាត្រៃខាងមុខដូចខ្ញុំអញ្ចឹងចាច់លើវាមកនេះបន្តមកអ្នកនរអ្នកនរអ្នកនរឃើញបែបនេះអ្នកនរឃើញពាក្យថា geo path បើមិនសិនអ្នកនរដាក់អក្សរខ្មែរអ្នកនរនឹងឃើញអារូបអញ្ចឹងអញ្ចឹងយើងធ្វើអាកន្លែងសញ្ញាអាសញ្ញាបាញ់ព្រោះជុករមអញ្ចឹងមួយនេះយើងចាច់លើវាមក បន្តមកអ្នកនរឃើញពីអាខាងលើគេនោះមកឈួរនោះគឺ Thick Update Check in Not and More កន្លែងនោះគឺជាកន្លែងយើង Check in និងកន្លែងដែលយើងបានធ្វើការ Share កន្លងមកនៅលើ Profile យើងទាំងអស់គ្រាន់តែចុចលើ View មួយមកវានឹង Load រាល់ Share ចាស់ๆរបស់យើងទាំងអស់នៅលើ Profile យើងមកទាំងអស់យើងគ្រាន់តែធ្វើការ Off View តាមលទ្ធភាពដែលយើងអាចធ្វើទៅបានយើងអស់មកប៉ុណ្ណាវា Load បានមកប៉ុណ្ណឹងយល់បងប្អូនទាំងអស់គ្នាចុះមកឥឡូវខ្ញុំអស់មកប៉ុណ្ណឹងខ្ញុំអស់បានទាំងអស់ហើយខ្ញុំចង់លុបវាទាំងអស់ យើងក៏អាចចុចកន្លែង all all មកអ all កន្លែងនេះគឺយើងប៉ះនេះយើងអស់បានតាណាវាវាឆ្លិចបានតាមនឹងអានេះបាន100ឃើញហេតុចេះខ្ញុំហកបាន100ខ្ញុំឆ្លិចមកវាបាន100ដើម្បីលុបវាខ្ញុំក៏អាចចុចវាទៅទាំងអស់ហ្នឹងចុច pick trust ដើម្បីវាទៅទៅការ trust ចេះយើងលុបវាម្ដងម្ដងម្ដងរាល់ចាំមកយើង move ទៅការ trust ដើម្បី move ទៅការធងសម្បការ move ទៅការធងសម្បគឺយើងដាក់ move វាហើយបន្តមក30ថ្ងៃក្រោយអាជាទាំងអស់ហ្នឹងវានឹងបាត់ហើយបន្តតែបើយើងចង់លុបវាភ្លាមភ្លាមយើងត្រូវចូលទៅក្នុងធងសម្បហ្នឹង ហើយយើងធ្វើការចាក់ថងសម្រាប់នឹងចោលទៀតបានយើងអាចលុបវាបានព្រលឹមៗតែម្ដងចឹងយើងចាច់ពី go to trash ទៅមក yeah យើងទៅថងសម្រាប់នោះទៀតយើងអោចវាអោចចឹងមក all វាតាមតែយើងអាចធ្វើទៅបានបន្ទាប់មកយើងអោចវាទៅខាងលើវិញប៉ិនអេអោចអត់ប៉ណ្ណាគឺយកប៉ុណ្ណឹងចាច់ពី all ទៀតមកចាច់ពី all ដល់ខាងលើនោះមកអ្នកដល់ដល់ឃើញកន្លែងនេះគឺមាន restore តាមាន delete តែគាត់នេះសញ្ញាត្រី3នេះចឹងកន្លែងអាកន្លែងនោះមកបន្ទាប់យើងយកពី delete មក delete map បាននេះថាបើសិនជាយើងលុបភ្លាមភ្លាមគឺវានឹងលុបឲ្យបាត់លើពិភពលោកនេះតែម្ដងបាត់ពី account យើងតែម្ដងយើងគ្រាន់តែធ្វើការ wipe password យើងមកគឺវានឹងលុបឲ្យអញ្ចឹងនេះគឺជារបៀបលុប share ទាំងអស់ឲ្យវាបាត់ពី account របស់យើងតែម្ដងនៅក្នុង page តែមួយអរគុណដល់អ្នកនាងសម្រាប់ការតាមដានវីដេអូនេះកុំភ្លេច like ជា supporter របស់ខ្ញុំដែលអ្នកអាចធ្វើការតាមដានជាមួយនឹងវីដេអូ close suggestion ក្នុងແຕ່ຕອນជាមួយជាមួយដល់ social media ជាឆាជាផ្សេង ព្រោះបញ្ហាបងប្អូននាងខ្ញុំមាន private សម្រាប់ support ទៀតក្រំតែខ្លាចជា supporter របស់ខ្ញុំតែប៉ុណ្ណោះ1.90ដុល្លារក្នុងមួយខែ Anyway អរគុណគុំភ្លេច like share video មួយនេះដើម្បីតាមតាម video បន្ថែម Bye but